រវល់ធ្វើការប៉ុន្តែចង់រកប្រាក់ចំណូលបន្ថែមគឺអាចពិចារណាទៅលើទូកាហ្វេមួយនេះបានតែបើខ្ជិលរកលុយអាចថាវាជារឿងមួយដែលពិបាកសម្រាប់បងប្អូនទាំងអស់គ្នាដែរដោយសារតែទូកាហ្វេមួយនេះគឺប្រតិបត្តិការរបស់វាទទួលតែជាលុយខ្មែរទេមិនទទួលលុយដុល្លារឬលុយក្លែងក្លាយចាស់ខ្លាំងរហែកឬមួយក៏សើមអញ្ចឹងចំពោះទូនេះគឺមានភាពងាយស្រួលខ្លាំងមែនទែនសម្រាប់បងៗដែលគាត់ចង់បង្កើតអាជីវកម្មប៉ុន្តែគាត់មិនមានពេលវេលាគ្រប់គ្រាន់សម្រាប់ទៅមើលការខុសត្រូវទូកាហ្វេមួយនេះគឺជាជម្រើសល្អបំផុតសម្រាប់បងប្អូនទាំងអស់គ្នាទូនេះមិនត្រឹមតែអំណោយផលសម្រាប់បងៗដែលគាត់រវល់ធ្វើការទេសូម្បីតែបងៗដែលគាត់ជាអាជីវករស្រាប់ហ្នឹងក៏អាចមកយកទូនេះយកទៅដាក់រកចំណូលបន្ថែមមកតង់ទៀតពីលើរបរដែលគាត់មានស្រាប់បានដែរអញ្ចឹងរាល់ប្រតិបត្តិការរបស់ទូនេះគឺយើងចាយជាលុយសុទ្ធនិងចាយតាមរយៈ QR code តាម ABA អញ្ចឹងណាបងប្អូនទាំងអស់គ្នាទូនេះគឺពិសេសត្រង់ថាអាចចល័តទីតាំងបានដូច្នេះវាមិនត្រឹមតែជាអាជីវកម្មស្វ័យប្រវត្តិប៉ុណ្ណោះទេប៉ុន្តែវាក៏ជាអាជីវកម្មមួយដែលរស័ព្ទអណ្ដែតដែរក្នុងករណីដែលបងបងមានកម្មវិធី event ផ្សេងផ្សេងៗគឺអាចយកទូនេះទៅដំណើរការដាក់លក់មួយព្រឹកឬមួយក៏មួយថ្ងៃពេញតាមជាក់ស្ដែងបានហើយចំពោះការប្រើប្រាស់គឺងាយស្រួលខ្លាំងមែនតើដោយសារតែយើងប្រើបច្ចេកវិទ្យាទំនើបចុងក្រោយបែរតែការលាងសម្អាតគឺយើងគ្រាន់តែចុចប៊ូតុង clean ទៅនោះម៉ាស៊ីនមួយនេះនឹងធ្វើការលាងឲ្យយើងដោយស្វ័យប្រវត្តិឬមួយក៏អាចបញ្ជាលាងពីក្នុង app នៅលើទូរស័ព្ទដៃរបស់បងប្អូនទាំងអស់គ្នាបានពិសេសខ្លាំងបំផុតហ្នឹងបងប្អូនទាំងអស់គ្នាគ្រាន់តែចំណាយលុយទិញទូនេះតែម្ដងប៉ុន្តែអាចរកស៊ីបានរហូតជាមួយនឹងសេវាកម្មជួសជុលនិងគ្រឿងបន្លាស់គឺ free ពេញមួយអាយុជីវិតអាជីវកម្មបានន័យថាខូចពេលណាគឺខាងពួកខ្ញុំទៅជួសជុល free ជូនបងពេលហ្នឹងអញ្ចឹងបើសិនជាចង់ខាមិនចង់ខ្យល់ចាប់ដោយសាររាប់លុយកុំទិញទូនេះយកទៅដាក់ដំណើរការអាជីវកម្មឲ្យសោះកុំភ្លេចមកជួបគ្នានៅស្អាតកាហ្វេហើយបើសិនជាគ្មានពេលអាចទំនាក់ទំនងតាមលេខទូរស័ព្ទឬមួយក៏ Facebook page ខាងលើនេះបានចាំ admin បញ្ចុះតម្លៃផ្សេងឲ្យ។